เรื่องพระจุลกาลมหากาลพระศาสดาตรงปรบพระจุลกาลนักพระมหากาลพระจุลกาลจีบโอนรบพระมหากาลโลกบุมันตอนบามวยวสาพองก็เลียจากสิกขาบทមកជាក្រហមព្រោះភរិយារបស់លោកមករំខានពេកចំណែកព្រះមហាកាលដែលជាបងលោកបានបួសក្នុងព្រះពុទ្ធសាសនាដោយជ្រះថ្លាខិតខំចម្រើនអសុភកម្មដ្ឋានរហូតសម្រេចអរហត្តផលព្រមទាំងបដិសម្បទាឯភរិយារបស់ព្រះមហាកាលបានឃើញកិរិយាលួងលោមរបស់ភរិយាព្រះចុលកាលដែលបានធ្វើឲ្យលោកសឹកហើយទើបគិតនឹងធ្វើតម្រាប់តាមហើយបានទៅអរតនីព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានមកទទួលភត្តាហារនៅក្នុងផ្ទះរបស់ខ្លួនព្រះសាស្តាព្រមទាំងភិក្ខុសង្ឃបានទទួលភត្តាហារហើយទើបទ្រង់ស្ដេចយាងទៅវត្តវិញទុកតែព្រះមហាកាលមួយអង្គប៉ុណ្ណោះនៅចាំធ្វើភត្តានុមោទនាតាមពាក្យទូលសុំនៃភរិយារបស់ព្រះមហាកាលគ្រានោះពួកភរិយារបស់ព្រះមហាកាលបាននាំគ្នាបង្ខំឲ្យលោកលាចាកសិក្ខាបទក៏ប៉ុន្តែព្រះមហាកាលមិនព្រមលាចាកសិក្ខាបទទេព្រោះលោកជាព្រះអរហន្តហើយក៏បានហោះទៅលើអាកាសត្រឡប់ទៅវត្តវិញពួកភិក្ខុទាំងឡាយបានសន្ទនាគ្នាអំពីរឿងរ៉ាវរបស់ព្រះមហាកាលនិងព្រះចុលកាលដោយប្រការផ្សេងផ្សេងព្រះសាស្តាទ្រង់ជ្រាបហើយទ្រង់ត្រាស់ប្រគាថានេះថាសុភានុបស្សីវិហរន្តំឥន្ទ្រិយេសុអសង្ឃវុតំភោជនមហិអមត្តញ្ញំកុសៃតាំងហៃនវេរយាំងតាំងវេបសហតីមីរាវៀតោរុក្ខំវតុពលៀងអសុភីនុបស្សីវិហរន្តំឥន្ទ្រិយេសុសុសង្ឃវុតំភោជនមហិចមត្តញ្ញំសិទ្ធាំងអរដ្ឋវេរយាំងតាំងវេនបសហតីមីរាវៀតោសេលាំងវបពតាំងមីរមែងគ្រប់សង្កត់បុគ្គលដែលបានយល់ឃើញនៅអារម្មណ៍ថាល្អមិនសង្រួមក្នុងឥន្ទ្រីទាំងឡាយមិនប្រមាណក្នុងភោជនខ្ជិលច្រអូសមានព្យាយាមធូរថយនោះបានដោយស្រួលដូចជាវាយោបក់រំលើងនៅដើមឈើដែលមានឫសមិនល្អយ៉ាងនោះឯងតែមីរមែងគ្រប់សង្កត់បុគ្គលដែលឃើញនៅអារម្មណ៍ថាមិនល្អសង្រួមដោយប្របីក្នុងឥន្ទ្រីទាំងឡាយស្គាល់ប្រមាណក្នុងភោជនមានសទ្ធាបរុបព្យាយាមនោះមិនបានដូចជាវាយោបក់បោកក្នុងថ្មតាន់ឲ្យប្រែមិនបានយ៉ាងនោះឯងសូមអនុមោទនា